អូឆ្ងល់បងអាយណាឲ្យតែមកជួបអូនពេលណាតែងតែជួយពេជ្រធំអិចអូហ្វាហ្វាឲ្យអូនរហូតមិនឆ្ងាញ់ចុះឆ្ងាញ់ណាស់ឆ្ងាញ់ណាស់ឆ្ងាញ់ណាស់ដូចសើស្រួលអូក៏បានក្មួយពូដូចខ្វះប្រោហ៎ខ្ញុំល្មិចពូមិនដឹងក៏មិនទេគឺខ្លួនឯងទៅបងមិនអ្នកភូមិគេថាបងឯងនឹងដូចចេកអីអ្នកណាថាអត់ចេះមើលសាច់ដុំគេទេនេះនេះនេះមើលដូចគេណោះអូខ្ចាត់តាណានឹងក្មួយអូខ្ញុំយកចេកយកបាយទៅឲ្យម៉ែខ្ញុំនៅស្រែមិញអូអញ្ចឹងខ្ញុំទៅសិនណាចាបានត្រីច្រើនណាស់ពូអូគ្មានបានទេក្មួយអើយឯងមកទៅណាអូខ្ញុំយកបាយម៉ែអញ្ចឹងខ្ញុំទៅសិនណាអើអើអើអូអ្នកចំបៃទៅណាបញ្ញាបញ្ញាម្លេះអូខ្ញុំទៅមើលខ្ជិលស្មើនេះហើយអត់ឃើញយកបាយទៅឲ្យខ្ញុំសោះអញ្ចឹងខ្ញុំប្រយ័ត្នទៅណានេះចាចាឈប់អ្នកចំបៃចាប្រុកមិញខ្ញុំជួបខ្ជិលកាន់បាយកាន់ចែកយកទៅឲ្យអ្នកឯងហើយតើខ្ញុំអត់ឃើញផងអូយមិនស្រួលតែដឹងណាខ្ញុំច្បោចាអ្នកណាហើយខ្ជិលនឹងហើយវាមិនដាច់ខ្មៅឡើងទាំងថ្ងៃទេក្មួយមែនមិញមកខ្ញុំឲ្យឡើងព្រឺសបោលើយមិញហើយនៅសេចពេចញ៉ាំចហួយពេចធំអីអូហ្វាហ្វាហ្មងញ៉ាំមកញ៉ាំខ្ញុំចូលចិត្តណាចាផ្លែអញ្ចឹងអកនមីងចាបងប្អូនជួយទឹកធំអីកោហ្វាហ្វានេះណាតិចក៏ឆ្ងាញ់កោអាក៏ឆ្ងាញ់ដែរចុះហួយបាច់ធំអីកោហ្វាហ្វាមាន6រុចជាតិដូចជាចុះហួយបាច់ធំអីកោហ្វាហ្វារុចជាផ្លែគូលែនរុចជាផ្លែផាសិនរួចជាផ្លែប៊្លូរីរួចជាផ្លែស្ទូប៊ឺរីរួចជាផ្លែក្រូចនិងរួចជាផ្លែត្រសក់ស្រូវចាំហួយបែកអូម៉ៃអូហ្វាហ្វាឆ្ងាញ់គ្រប់រសជាតិ
លរបស់ក្រុមហ៊ុនសេងវូតហ្វាហ្វាហ្វូតឆ្ងាញ់ណាស់ណែមិញខ្ញុំលាទៅផ្ទះសិនណាណាចាសម្រាប់ល្អតាមផ្លូវចាជម្រាបលាសិពេចខ្ញុំទៅសិនណាណាចាអងយ៉ាយកមកជួបគ្នាអញ្ចឹងអត់ថាខ្មាក់នឹងខ្ជិលឡងឯងមានដែរមានគេល្បីល្អមល្អាមណាអូយកុំខ្លាចមានបងយ៉ាយនៅហើយបងយ៉ាយអូឆ្ងល់រឿងមួយឆ្ងល់រឿងអីហេតុអីក៏ Facebook បងឯងអេតទៅតែប្រុសសាច់ដុំធំធំអញ្ចឹងអមកពីបងស្រាញ់ប្រុសព្រោះបងចង់បានសាច់ដុំធំធំដូចគេហ្នឹងណាជឿទេមែនណាជួរសំឡេងណាគេហ្នឹងហ៎សំឡេងខ្ជូតខ្ជើតមួយមួយមួយដែលស្លាប់នៅនេះថ្ងៃមុនហ្នឹងមែនហ្នឹងហើយឈប់សុំមើលមួយច្បាស់បន្តិចខ្ជើតមែនខាងនេះដែរទៅមុនអើរៀបដល់បាត់អេចាំហៅចាំហៅវិញទៅណាទៅណាហត់ដល់អាយយីអាហត់ដល់មកតាមទៀតនេះអូយតាមយើងមកទៅស្អីហ៎យើងស្អប់ប្រុសមិនណាថាយើងប្រុសអូយាយខ្តៅអីណាដេកតាផ្ដាអូបាទសិតតែត្រីក្រាញ់ណាអេបើមិនតាន់មានសងសាចូលមកនេះអប់ចង្កេះពូឡាអេជ្រឹកបាត់នេះទីកាត់ឡើងលើអីទៅវិញមកពូកាត់ឡើងស្អីគេចេះធំហ្នឹងវិញអេស្ទូចត្រីមិនបានកពើមកយើមកវិញណាតើអេតើវិញអូយកាត់ចិត្តកាប់ថ្លើមទៅអ្នកអើយនឹងជាយំទួញសោកអីទេមែនហើយអ្នកចំបៃខ្ជើទៅបានសុកហើយបានសុកអីមីងបារោមុខអ្នកធ្វើបាបតែខ្ជើមិនឃើញផងហ្នឹងហើយមិនក៏មិនដឹងបលីដឹងបលីហើយតែគ្មានអំរយណែអញ្ចឹងខ្ញុំទៅស្រែណាចាមីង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 ពពើមកទៅអីគេមកសួរសុកទឹកមីងមីងឯងដឹងឯងថ្ងៃដែលជាខ្ជើស្លាប់ហ្នឹងខ្ញុំឃើញពពើចេញពីកន្លែងហ្នឹងឯងហើយគាត់ភ័យស្លោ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 ញ៉ាញើកម៉ែនៃខ្មោចម៉ែនៃមីងខ្ញុំខើច្បាស់ណាស់ថ្ងៃហ្នឹងយហួយបិទធំមិនអោហ្វាហ្វាឆ្ងាញ់ម្លេះពេលតិចអញ្ចឹងទៅអឺឆ្ងាញ់មែនតើអឺខ្លាំងនោះពពៅតើអាញ៉ាញោមហ៎ហើយព្រីស្តូទៀតតើយើងទៅផ្ទះនឹងគាត់កើតអីគាត់អូតិចពពើធ្វើបាត់តែខ្ជិលតែដឹងມັນប្រកបដែរប្រដំលីហឹងមិញប្រដំលីហឹងអ
អីមិញអូយពីវងខ្មោចនេះខ្ជិតតាមលោកឯងណាវ៉េអូយមិនចង់គិតទេអីយ៉ូសូមជួយកណ្ដឹងខ្មោចនេះខ្ជិលទៅវិញទៅខ្ញុំចង់ជួបទេខ្ញុំខ្លាចហើយតើនេះព្រឹងសមរមកនេះជិតជិតកុំធ្វើបាបពូខ្ជិលពូសំតោជិតកុំធ្វើបាបពូពូខ្លាចខ្ជិលពូជ្រុលដៃសម្រាប់ឯងជិតខ្ញុំសុំតោបានត្រីច្រើនណាស់ពូអូគ្មានបាននេះក្មួយអើយហើយខ្មួយទៅណាអូខ្ញុំយកបាយមកឯងអញ្ចឹងខ្ញុំទៅសិនណាពូអឺអឺឈប់ពេញខ្លាចពូយើគេដល់ឥឡូវធំហើយណាហើយក្មួយឯងមកតែឯងឯងចាអញ្ចឹងខ្ញុំទៅសិនណាពូអប់មកណែមើលចាំតែឯងមកទៅណែមកណែអើយយើងក្តៅណាស់អស់វាតឲ្យប៉លិសទៅណាមកបងប្អូនអើយកុំធ្វើត្រាប់តាមខ្ញុំអីជាទង្វើបាត់សង្គមដែលគេស្អប់ខ្ពើមណាអូបាញ់ច្រើនណាស់អូបងប្អូននេះជាសារអប់រំមួយផ្ញើដល់ម្ដាយគ្រប់រូបដែលមានកូនស្រីក៏មិនដាច់ដើរតាមចំការស្រែតែម្នាក់ឯងវាមិនល្អទេព្រោះមនុស្សឥឡូវទុកចិត្តបានឡើយបងប្អូនតោះអ្នកចាត់ចិត្តទៅមិញចាត់គេចាប់អ្នកធ្វើបាបកូនហើយសូមបលឹងកូនទៅកាសុគតិភពចុះ